បងប្អូនអ្នកទាំងអស់គ្នាឲ្យគេខ្ស្ីឬមួយកុំព្យូទ័រអ្នកទាំងអស់គ្នាប្រើដៃច្រើនហើយអ្នកទាំងអស់គ្នាអត់ចាប់អារម្មណ៍កន្លែងហ្នឹងគឺចាប់ហើយអូខេសួស្ដីអ្នកទាំងអស់គ្នាស្វាគមន៍ចូលជាថ្មីមកកាន់ផេក Mr Lethol IT ថ្ងៃនេះគឺយើងរៀននៅមេរៀន1ដែលតកតងអំពី Firefox ដូច <önemli> យ <Adult encore> ើងបានតែងតែស្គាល់ហើយថា Firefox គឺជាកម្មវិធី web browser ដែលយើងអាច check internet បើក website បែបអីបានអូខេអញ្ចឹងគឺនៅក្នុងកន្លែងនេះគឺអត់មានអីប្រမာអីច្រើនទេប៉ុន្តែគ្រាន់តែតែមានចំណុចបញ្ជាក់អ្នកទាំងអស់គ្នាមួយអំពីកន្លែង security អញ្ចឹងនៅក្នុងកន្លែងហ្នឹងបើមិនជាអ្នកទាំងអស់គ្នាប្រហែសតែបន្តិចគឺចប់តែម្ដងអូខេអញ្ចឹង ឥឡូវជើងសាកមើលជាធម្មតាគឺយើងបើកមកគឺយើងឧទាហរណ៍ទៅយើងចូលវាយចូល Facebook យើងគ្រាន់តែមកដកកន្លែងនេះហើយយើងវាយចូល Facebook និងកន្លែងផ្សេងម្ដងអ៊ីមែល password យើងកន្លែងហ្នឹងអូខេអញ្ចឹងជាធម្មតានៅក្នុង54វាមានកន្លែង account ហើយនៅត្រូវ account នេះនៅពេលដែលយើងចុចកន្លែង account វានឹងឲ្យកន្លែងនេះគឺគេដាក់ថា login and password login and password កន្លែងនេះគឺវានឹង remember វានឹងចងចាំនៅរាល់អ៊ីមែលនិង password ន okay. ៅពេលដែលយើង log ទៅកាន់ website ណាមួយអូខេគ្រប់ website ដែលយើងបាន log in ចូលដែលបានយើងបកការ account ដែលបានអីគឺវា remember ទាំងអស់គឺវាចង់ចាំនៅត្រង់កន្លែងនេះទាំងអស់អញ្ចឹងប្រយ័ត្នឲ្យមែនទែនអូខេអញ្ចឹងនៅត្រង់កន្លែងនេះយើងអត់មានឃើញអីទេនៅពេលដែលយើងនៅត្រង់កន្លែងនេះបើសិនជាយើងបកការ account ជាធម្មតាយើងជាពិសេសគឺអ្នកអឺក្រុមនិស្សិតយើងដឹងច្រើនអំពីការបកការ account ការអីគឺយើងប្រកាសជាបកការដែរអូខេ ច bike ឹងកន្ល şey ែងបង្កើតកន្លែងនេះគឺយើងដើម្បីឲ្យយើងមាន account នៅក្នុង Firefox account ហ្នឹងស្រួលណ៎ចឹងទៅពេលដែលយើង log in ចូលអឺ account របស់យើងរាល់ history រាល់អឺអតីតកាលដែលយើងបានបានចុចមានតែរាល់សកម្មភាពដែលយើងបានប្រើគឺវាចងចាំចឹងយើងអត់បានទេចឹងបាននិយាយស្រួលដើម្បីការបង្កើត account គ de េក <túdenes> okay. ារបង្ក okay. ើត account នៅត្រង់កន្លែងនេះបើសិនជាអ្នកទាំងអស់គ្នា admin អ្នកទាំងអស់គ្នាអាចបង្កើតបានយក create account 5 5ទៅអញ្ចឹងកន្លែងនេះឧទាហរណ៍តែ admin ដាក់វាយចូលអូខេជាធម្មតាគឺយើងវាយចូល account របស់យើងដែលយើងបានបង្កើតអញ្ចឹងអូខេវាយបង្កើតអញ្ចឹងហើយយើងចុច continue មកដល់ពេលហ្នឹងវាឲ្យយើងវាយ password អញ្ចឹងយើងវាយ password មកអូខេបន្ទាប់មកយើងវាយ password ហើយយើងចុច log in ន okay. okay. ៅពេលយីចង់ log in ហើយយើងត្រូវទៅកាន់អឺទូរស័ព្ទរបស់យើងអូខេយើងត្រូវទៅចូលទៅកាន់ទូរស័ព្ទរបស់យើងឥឡូវនេះគឺយើងបានហើយនេះគឺជា account របស់យើង account របស់យើងនៅត្រង់កន្លែងនេះគឺឃើញវាដាក់ថា sync អញ្ចឹងមានន័យថាវានឹង import roll information នៅក្នុង account យើងទៅឲ្យចូលទៅក្នុង browser ចូលទៅក្នុង browser Firefox អញ្ចឹងឧទាហរណ៍ថា Firefox យើងអត់ទាន់មានបានចុចអីទេយើងទៅតែដំឡើងអញ្ចឹងដល់ពេលដែលយើង ចុចមកដល់កន្លែងហ្នឹងនៅពេលយើង log in ហើយកន្លែងហ្នឹងវានឹង sync ឲ្យ Firefox ហ្នឹង web browser ហ្នឹងគឺវាចងចាំឥឡូវយើងចូលទៅកាន់ Firefox យើងសាកមើលអូខេអញ្ចឹងនៅត្រង់កន្លែងនេះឥឡូវយើងចូលទៅកាន់កន្លែង login and password ដល់ពេលដែលយើងបាន log in ចូល account របស់យើងហើយយើងចូលមកកាន់កន្លែង login and password អញ្ចឹងវានឹងចងចាំកន្លែងហ្នឹងទាំងអស់អូខេនេះគឺគឺវាចងចាំនៅត្រង់កន្លែងហ្នឹងទាំងអស់អញ្ចឹងយើងមើលទៅត្រង់កន្លែងនេះ account firefox.com website វាប្រាប់ website ស្រាប់គឺ website មួយនេះបឋមមកទៀត username គឺមួយនឹងហើយ password គឺមួយនឹងអញ្ចឹងមានន័យថាម៉េចអញ្ចឹងមានន័យថាប៉ះសិនបើអ្នកទាំងអស់គ្នាឲ្យគេខ្ិស្រីឬមួយក៏កុំព្យូទ័រអ្នកទាំងអស់គ្នាប្រើដៃច្រើនហើយអ្នកទាំងអស់គ្នាអត់ចាប់អារម្មណ៍កន្លែងហ្នឹងគឺចាប់ហើយគឺចាប់ហើយអូខេអញ្ចឹង admin ចောင်းបង្ហាញកន្លែងហ្នឹងគឺប្រយ័ត្នមែនទែនសម្រាប់អ្នកដែលមាន account firefox អញ្ចឹងឧទាហរណ៍ថា បើសិនជាយើងលុប account ឬមួយក៏យើងសាញ់ឲ្យវិញអូខេអញ្ចឹងនៅពេលដែលយើងសាញ់ឲ្យឧទាហរណ៍ថាយើងចង់សាញ់ឲ្យអញ្ចឹងមកតើវាបាត់ឬមួយក៏អត់អូខេគឺវាអត់បាត់ទេច្នោះហើយណាគឺវាអត់បាត់ទេនៅរូបត្រាដែលយើងលុបម្ដងមួយម្ដងមួយឥឡូវយើងចូលមកកាន់កន្លែងនេះចូលមកកាន់ Facebook វានឹងចុច remember ទាំងអស់កន្លែងនេះយើងអត់ទាន់បានចុចអីទេមិញអូខេឃើញទេយើងអត់ទាន់បានចុចអីទេកន្លែងនេះគឺយើងអត់ទាន់បានចុចអីទេ គឺវាចេញមកទាំងអស់តែម្ដងអូខេឃើញទេគឺវាចេញមកទាំងអស់តែម្ដងដោយសារអីដោយសារតែយើងរាល់ឯកសាររាល់ទំនន័យរបស់យើងគឺយើងចុចនៅពេលដែលយើងបង្កើត account មួយហ្នឹងនៅពេលដែលយើង log in ចូល account Firefox ហើយទៅយើងបាន create ឬបានអីអញ្ចឹងវាចាំទាំងអស់អូខេ account របស់យើងគឺវាមិនបាត់ទេប៉ុន្តែនៅពេលដែលយើងឲ្យគេໃຊ້ computer ឬមួយក៏អ្នកដំតៃយក computer យើងទៅប្រើអញ្ចឹងយើងប្រយ័ត្នកន្លែងហ្នឹង โอเคឥឡូវយើងមើលនៅត្រង់កន្លែងនឹងម្ដងទៀត security របស់យើងហើយយើងចុចមកកាន់កន្លែង lock in and password កន្លែងនេះកន្លែងនេះយើងមើលគឺវាមានទាំងអស់គេមានទាំងអស់ឆ្លាប់ lock in ចូលអីចូលអីហ្នឹងគឺវាមានទាំងអស់អូខេគឺវាមានទាំងអស់ website អញ្ចឹងវិធីសាស្ត្រដើម្បីយើងនៅពេលដែលយើងបានអញ្ចឹងហើយយើង log log out អូខេឧទាហរណ៍ថាយើង log out ឧទាហរណ៍ថាយើងចង់ថាអូខេឥឡូវកុំតើយើងគឺគេខ្ចីប្រើអញ្ចឹងយើង log out វិញ គឺយើង lock ឲ្យវិញអញ្ចឹងយើង disconnect ធម្មតាយើង disconnect ធម្មតាយើងមើល account របស់យើងអូខេគឺ sign in to Firefox ឥឡូវយើងបិទមើលសិនដើម្បីបញ្ជាក់ហើយយើងបើកមកវិញយើងបើកមកវិញមកយើងមើលកន្លែងនេះគឺយើងអត់មាន account របស់យើងទេយើងអត់ទាន់បាន sign in ទេនៅពេលដែលយើងចុចមកគឺវារត់មកដល់កន្លែង sign in អញ្ចឹងអូខេឃើញទេឃើញវិចាំអញ្ចឹងយើងមកមើលកន្លែងនេះទៀត ເຈົ້າມາមើលកន្លែង login និង password គឺវានៅទាំងអស់គឺវាអត់បានទេទោះបីជាយើងសាញ់ឲ្យក៏ដោយទោះបីជាយើងសាញ់ឲ្យពីពី account Firefox ក៏ដោយក៏វានេះដែរក៏វាអត់បានដែរយល់បានទេអញ្ចឹងធ្វើម៉េចដើម្បីយើងបាត់គឺយើង clear history យើងត្រូវ clear ចោលមួយសារទៀតទៅអាចបានឧទាហរណ៍ដូចយើងត្រូវការគេខ្ចីគេប្រើកុំព្យូទ័រអញ្ចឹង យើងត្រូវ clear ចោលបើមិន clear ចោលទេគឺយើងនៅទាំងអស់តែម្ដងឥឡូវយើងយើងអត់ឃើញមាន account របស់យើងទេនៅពេលដែលយើងចុច log in និង password ចុះហេតុអីបានមិនមានគឺដោយសារតែវាជាប់ពីមុនពី account របស់យើងនៅត្រង់កន្លែងហ្នឹងអូខេអញ្ចឹងយើងអត់បបាក់ទេយើងគ្រាន់តែចុចមកកាន់កន្លែងនេះអូខេចុចមកកាន់កន្លែងនេះកន្លែង menu កន្លែងហ្នឹងមកបន្ទាប់មកទៀតយើងចុចកន្លែង library ហើយយើងចុចកន្លែង history ហ្នឹងមកវាឲ្យដាក់ថា clear reset history អូខេ clear មក បឋមទៀត şey ត្រង់កន្ល şey ែង şey ន şey> şey េះជាធ um ម្ម şey តា default វាអត់មាន everything អញ្ចឹងទេវាអាចថា last hour ឬមួយក៏អីអញ្ចឹងទៅអញ្ចឹងជាធម្មតាយើងអត់ត្រូវការឲ្យវាចងចាំទេដល់ពេលគេខ្ចីកុំព្យូទ័រយើងអត់ចង់ឲ្យគេដឹងថាតើយើងប្រើអីខ្លះទេអញ្ចឹងយើងចុច clear history មកអញ្ចឹងជាធម្មតាកន្លែងនឹងអត់មាន thing ទេណាអញ្ចឹងយើងត្រូវ thing ផង thing ផងកន្លែងនឹងមានន័យថា we clear អីគេ browsing download history cookie cache active login form research history គឺវា clear ចោលទាំងអស់ហើយយ៉ាងខ្លៃនឹងយើងគ្រាន់តែដាក់ evrising មកហើយ text ទាំងអស់មកបាច់ខ្វល់ទេ clear now ដល់ពេលដែល clear now គឺយើងថ្មីស្រឡាងហើយអូខេថ្មីស្រឡាងហើយអញ្ចឹងយើងអត់បបាក់ទេអូខេអញ្ចឹងខ្លៃនឹងដោយសារតែ account មានដាក់ខ្លៃនឹងប៊ុកប៊ុកមកទេអញ្ចឹងអត់បញ្ហាចង់ដោះវិញក៏ដោះទៅអត់បញ្ហាទេឥឡូវយើងចុចមកមើលខ្លៃនេះ account របស់យើងគឺ1ហើយពេលដើមមកយើងចុចមកខ្លៃ login password គឺនៅជាប់ទៀត okay គឺនៅជាប់ទៀតគឺវាឃ្លាវាឃ្លាតែអីគេគឺវាឃ្លាតែ history ទេប៉ុន្តែនៅកន្លែង log in password នេះគឺវាអត់ទៅឃ្លាទេអញ្ចឹងនៅត្រង់កន្លែងនេះគឺយើងធ្វើម៉េចគឺយើងត្រូវលុបម្ដងមួយ okay លុបម្ដងមួយចោលអត់មានប្រហិសទេបើស្ិនបើអ្នកទាំងអស់គ្នាប្រហិសគឺប្រហោងហើយយល់បានហើយណាអញ្ចឹងកន្លែងហ្នឹងគឺ admin ចောင်းបញ្ជានៅទាំងអស់គ្នាគឺដោយសារតែ admin អឺមធ្លាប់បានប្រហិសដែរប៉ុន្តែគេអត់បានចាប់អរំ ដោយសារតែគេໃຊ້ computer ហើយ admin គាត់បានចាប់អារម្មណ៍ទេអញ្ចឹងក៏នេះប៉ុន្តែដល់ពេលដែលនឹកឃើញហើយយកមកវិញក៏ធ្វើមេរៀននឹងសម្រាប់អ្នកទាំងអស់គ្នាធម្មតាទៅដើម្បីឲ្យអ្នកទាំងអស់គ្នាបានយល់នឹងអំពី security ផងដែរអូខេឥឡូវយើងយើងបានអស់ហើយនៅពេលដែលយើងចុចមកកាន់កន្លែង Facebook កន្លែងនេះវាអត់មានវាអត់មានអីទេឃើញទេយើង klik ពីរដងគឺវាអត់មាន history អីទេអត់មានជាប់អីទេចូលកន្លែង log in នេះ ក៏អត់មានជ okay, like I mean, like okay, ាប់ដែរឃើញឃើញវាដាក់ឲ្យវាអត់ដូចមុនមិញមុនមិញគឺវាចាប់ពើអ៊ីមែលចាប់ផាសវឺតទៅម្ដងអូខេយល់ទេណាកន្លែងហ្នឹងគឺសង្ឃឹមថាអ្នកទាំងអស់គ្នានឹងយល់ហើយអាចធ្វើបានអញ្ចឹងប្រយ័តប្រយែងសម្រាប់អ្នកបង្កើត account ហើយនឹងយើងតែងប្រប្រើជាធម្មតានឹងប្រយ័តឲ្យមែនទែនពួរ account របស់យើងយើងអត់មានចេះតែប្រពីតែប្រដាស់ទេអូខេយើងអត់មានចេះតែប្រពីតែប្រដាស់ទេបើមិនអញ្ចឹងទេគឺចប់ហើយហើយនៅត្រង់កន្លែងនេះក៏វាងាយសួលដែរអូខេវាងាយសួលដែរ វិញឲ្យស្រួលជាងហ្មងឧទាហរណ៍ទីយើងចោះបង្កើត account login យើងអត់ចាំបាច់ចូល website ក៏បានដែរអូខេជើងចង់បង្កើត account login អញ្ចឹងយើងចូលតាមកន្លែងណឹងមកគឺយើងចូលកន្លែងនេះគឺយើងអាចវាយបានឧទាហរណ៍ទីយើងបាយចូល Facebook facebook.com អញ្ចឹងមកអូខេអញ្ចឹងយើងត្រង់តែវាយកន្លែងនេះយើងដាក់អីគេឈ្មោះរបស់យើងមកឧទាហរណ៍ថា little thol អញ្ចឹងមកហើយយើងវាយ password របស់យើងមកយុចចុច save ចុច save រួចហើយយើងចុចមកបើក Facebook របស់យើងហើយយើងមកដល់គឺវាចូលតែម្ដងអូខេឬមួយក៏យើងអត់ចាំប្រាប់ទេគឺចុច save មកចុចនេះវាត្រង់កន្លែងនេះវាលឹង load Facebook ហើយចុចតែកន្លែងហ្នឹងប៉កមកគឺវាចូលតែម្ដងអត់ចាំបាច់យើង log in ចូលកន្លែងនេះទេអញ្ចឹងអ្នកទាំងគ្នាអាចដឹកកន្លែងហ្នឹងដែរអូខេអញ្ចឹងអឺបើសិនបើអ្នកទាំងគ្នាគិតថាអូខេអ្នកទាំងគ្នាអត់ចង់ឲ្យវាចាំ history ទេអត់ចាំប្របាកអង្គុយចាំអីទេគឺអ្នកទាំងគ្នាគ្រាន់តែចុចកន្លែងហ្នឹងហើយចុច setting មក ជួយអ অপ សិននឹងមកបន្តមកទៀតចូលកន្លែង5 MC insecurity ជួយកន្លែង5 MC 5 5 MC insecurity នឹងមកនេះដល់អ្នកនេះអូមកខាងក្រមនេះគេដល់ទៅនឹងឃើញហើយ log in and password ដោះ tick អានឹងចោលទាំងអស់មកអូខេដោះ tick អានឹងចោលទាំងអស់មកអូខេអូខេដោះ tick វាចោលទាំងអស់ទៅមិនបាច់ខ្វល់ទេអូខេហើយកន្លែងនេះបើមិនបើអ្នកនេះអត់ចាំឲ្យអត់ឲ្យចាំ history ទេដាក់ never remember history មកប្លော့អូខេ ដាក់ to remember history មកគឺបានហើយអាកន្លែងហ្នឹង admin សុំធីកវិញដោយសារតែ admin អត់មានរឿងអីត្រូវឲ្យវាឃ្លៀរទេអូខេអញ្ចឹងកន្លែងហ្នឹងបើសិនតអ្នកទាំងគ្នាអត់ឲ្យចាំ history ឧទាហរណ៍តែអ្នកទាំងឯងចង់ចុចចូល Facebook អញ្ចឹងអ្នកទាំងឯងអត់ចង់ឲ្យគេដឹងហើយក៏អត់ចាំប្របាកចង់ឃ្លៀរដែរអញ្ចឹងអ្នកទាំងឯងគឺដាក់ never remember មកគឺមានន័យថាអ្នកទាំងឯងចុចអីគឺគេគឺវាអត់ចាំដែរអូខេ โอเคអញ្ចឹងអមអរគុណច្រើនសម្រាប់ការទស្សនានៅមេរៀនមួយនេះឥឡូវគឺគ្រាន់តែ admin ចង់បង្ហាញដល់អ្នកទាំងគ្នាឲ្យដឹងពីរបៀប security ទេអញ្ចឹងប្រយ័ត្នប្រយែងយល់មែនទេការ log in ចូលរបស់យើងគឺសុទ្ធតែនិយាយរួមទៅយើងគ្រាន់តែអោសមកប៉ុណ្្នឹងក៏គេដឹងថាយើងកំពុងតែធ្វើអីដែរអូខេអញ្ចឹងប្រយ័ត្នប្រយែងយល់មែនទេរឿង password រឿងអីហ្នឹងគឺអូខេប្រដេតពាក្យចាស់ថាបែបបាត់ប្រយ័ត្នគង់ណា โอเคអញ្ចឹងអរគុណច្រើនសម្រាប់អ្នកទាំងគ្នាសម្រាប់ការទស្សនានៅមេរៀនមួយនេះហើយសង្ឃឹមថាអ្នកទាំងគ្នានឹងដឹងនៅចំណុចសំខាន់សំខាន់នៅក្នុងមេរៀននេះហើយការពារអ្នកទាំងគ្នាគឺការពារអ្នកទាំងគ្នាសេគਿយូរិធីអ្នកទាំងគ្នាអូខេអរគុណច្រើនសម្រាប់ការទស្សនាម្ដងទៀតហើយសង្ឃឹមថាអ្នកទាំងគ្នានឹងជួយចែករំលែកទៅកាន់មិត្តអឺរួម Facebook របស់យើងដើម្បីឲ្យគាត់បានមើលបានដឹងអំពីរបៀបសេគਿយូរិធីផងព្រោះ ពេលខ្លះយើងអាចបានចាប់អារម្មណ៍មិនមែនយើងមិនដឹងទេតែយើងអាចបានចាប់អារម្មណ៍អញ្ចឹងទៅអញ្ចឹងអានមានចំបញ្ជាក់នេះដល់អ្នកគ្រាបន្ថែមដើម្បីឲ្យអ្នកគ្រាចាប់អារម្មណ៍ដោយការពៀទាំងអស់គ្នាអូខេអញ្ចឹងអរគុណច្រើនសង្ឃឹមថាយើងនឹងទទួលបាននូវចំណេះដឹងថ្មីហើយយើងនឹងជួបគ្នានៅមេរៀនក្រោយ